នៅពីក្រោយការថតរូបដ៏ស្អាតទាំងអស់នេះមើលផ្កាយនៅថ្ងៃរះនៅលើកំពូលភ្នំនិងកំអែភ្នំភ្លើងដ៏សែនខ្មៅហើយហុយផ្សែងជក់ហ្មងពួកខ្ញុំត្រូវចេញឡានធ្វើដំណើរតាំងពី1កន្លះយប់ហើយជិះឡើងភ្នំទាំងស្ងាត់ហើយល្ងាមែនតើអាយប់ហ្នឹងគេបានតែម្នាក់1ម៉ោងទេគេម៉ោង12ងើបមកវិញម៉ោង1ហើយម៉ោង1កន្លះចេញឡានហ្មង ជឿអត់ថាមួយកន្លះនេះមួយកន្លះ នេះមើលមួយកន្លះពិតពិតហ្មងបងប្អូនគ្នាអូយយមែនពួកខ្ញុំចំណាយពេលប្រហែលជា2ម៉ោងពីកន្លែង Airbnb មកដល់ចង្កេះភ្នំដល់កន្លែងគេដូរឡានហ្នឹងប្រហែលជាម៉ោង3កន្លះហើយម៉ោង4គឺយើងជិះជីបនឹងឡើងភ្នំហើយត្រូវចំណាយពេលប្រហែលជា20នាទីទៅកន្លះម៉ោងទៀតដើម្បីដល់កន្លែងគេមើលផ្កាយជាមួយនឹងព្រះអាទិត្យរះហ្នឹងឃើញភ្លើងភ្លឺភ្លឺនៅក្រោយខ្ញុំហ្នឹងណាអ្នកខ្លះគេឡើងថ្មើរជើងទៅកំពូលភ្នំហ្មងហើយទោះយើងជិះជីបក្តីប៉ុន្តែផ្លូវយ៉ាងលាក់គ្រាន់បើដោយសារពួកខ្ញុំមានគ្នាដល់9នាក់អញ្ចឹងអត់សូវខ្លាចទេប៉ុន្តែបើទៅគ្នាតិចអាចនឹងខ្លាចដែរហ្នឹងព្រោះយើងស្ងាត់ខ្លាំងអញ្ចឹងបើចង់ទៅដែរត្រូវតែរត់ tour ឲ្យច្បាស់ហើយមើល review គេ tour ដែលខ្ញុំទៅហ្នឹងគឺអត់អីទេប៉ុន្តែខ្ញុំអត់ហ៊ានធានាកាងឲ្យគេទេអញ្ចឹងបើទៅត្រូវមើលពីសុវត្ថិភាពខ្លួនឯងអីដែរដោយសារវានៅលើកំពូលភ្នំហើយផឹកព្រលឹមអញ្ចឹងគឺមេឃត្រជាក់មែនតើអញ្ចឹងកុំភ្លេចយកអាវពីក្រៅទៅផងគឺត្រជាក់ណាស់ពេលយើងទៅដល់ភ្លាមហ្នឹងគឺមេឃនៅល្ងិតហ្មងអញ្ចឹងប្លង់ថតដំបូងគេហ្នឹងគឺថតជាមួយផ្កាយនិយាយទៅគេអត់ឲ្យបើក flash អត់មានភ្លើងឡានអត់មានភ្លើងអីទាំងអស់ត្រូវតែល្ងិតឆឹងហើយគាត់ត្រូវបញ្ចាំង flash តាមមួយខ្វាច់ឯងបានរូបហ្នឹងស្អាតដំបូងខ្ញុំមើលរូបគេ online ខ្ញុំថា AI តើតពេលបានថតផ្ទាល់អូយស្អាតរបស់គេគាត់ថតឲ្យយើងភ្លាម edit ភ្លាមភ្លាមហ្មងហើយមាន edit ណា Photoshop អីទេថែមថយតែពលឺតិចតួចនៅក្នុង app photo ហ្នឹងគឺហើយអញ្ចឹងរូបហ្នឹងថតឲ្យភ្លាមគឺបានភ្លាម add story បានភ្លាមភ្លាមហ្មងដោយសារគ្នាខ្ញុំច្រើនអញ្ចឹងត្រូវដូរវេនគ្នាថតរូបហើយជាងថតមាន2នាក់ប៉ុន្តែថតប្រហែលក៏បានដែរមកអស់ចិត្តទឹកដៃគាត់ចេញមកគឺយើងពេញចិត្តហ្មងណាពេលឃើញរូបហើយបងសិតបងសិតគឺស្អាតខ្លាំងឥឡូវកំពុងតែចាំមើល sunrise អ្នកថតរូបក៏ប្រកែថតទៀត perfect ហើយគេមាន free អាហារពេលព្រឹកឲ្យយើងដែរគេមានសង្វិចមីកំប៉ុងតែកាហ្វេអីចឹងទៅយើងអាចកំងបានហើយឥឡូវថ្ងៃចាប់ផ្ដើមរះហើយបងប្អូននេះអូយស្អាតមែនតើខ្ញុំចង់ទៅវិញពេលមេឃភ្លឺចឹងទៅបើយើងឃើញតែមនុស្សច្រើនមែនតើប៉ុន្តែ tour ដែលខ្ញុំទៅហ្នឹងគាត់ទៅយ៉ាងលឿនអញ្ចឹងទៅយើងបាននៅកលៀតចុងគេថតរូបអត់ជាប់មនុស្សទេបន្ទាប់ពីយើងញ៉ាំអីពេលព្រឹកហើយគឺថតមួយប្លង់ទៀតគឺប្លង់ថ្ងៃរះប្លង់នេះក៏ស្អាតដែរបងប្អូននេះអូយមែនខ្ញុំពេញចិត្តស្ដោកហ្មងហើយសុទ្ធតែពពកហើយនៅក្រោយហ្នឹងមានភ្នំមានអីទៀតណាគេទៅជាមួយសង្សារអីរ៉ូមែនទិកខ្លាំងហ្មងមុនទៅបងប្អូននេះអាច search Pinterest រក style ថតរូបអីឲ្យហើយដើម្បីទៅដល់គឺយើងថតព្រឹបព្រឹបហ្មងព្រោះថ្ងៃវារះលឿនមែនតើបានរូបដែលយើងពេញចិត្តហើយកុំភ្លេច enjoy the moment មើល sunrise ផងទេសភាពចឹងមិនងាយបានមើលទេចេញពីហ្នឹងម៉ោងប្រហែលជា6កន្លះដើម្បីទៅកន្លែងមួយទៀត Black Lava គឺកំអែភ្នំភ្លើងនេះពួកខ្ញុំរៀងច្រើនហើយចុះចូលបន្ទប់ទឹកផងអីផងអញ្ចឹងទៅយើងចង់លេងម៉ោង7កន្លះគឺពួកខ្ញុំទៅដល់កន្លែង Black Lava ហ្នឹងពេលហ្នឹងមនុស្សរៀងស្បោយដែរដោយសារពេលម៉ោងដែលពួកខ្ញុំជិះចូលហ្នឹងឡានជាច្រើនគឺនាំគ្នាជិះចេញអញ្ចឹងបើទៅព្រលឹមជាងហ្នឹងអាចនឹងមានអាប់ខ្លាំងជាងហ្នឹងអីចឹងអាហ្នឹងខ្ញុំអត់ច្បាស់ដែរប៉ុន្តែទេសភាពគឺចុះអាប់ស្អាតចឹងហ្មងដូចក្នុងរឿង Vampire Twilight វគ្គនេះពួកខ្ញុំចង់និយាយថាជួយផងមានស្វា3ក្បាលបើណាគេមើលវីដេអូមុនដឹងហើយមានស្វា3ហ្នឹងវាមកញ៉ៃញ៉ៃពួកខ្ញុំកន្លែងញ៉ាំអីបន្ទាប់មកចប់ពីកន្លែងហ្នឹងគឺជីបហ្នឹងនាំយើងទៅចង្កេះភ្នំវិញដើម្បីដូរជិះឡានធម្មតាហើយឡានធម្មតាហ្នឹងពួកខ្ញុំជិះជុំគ្នាដើម្បីទៅកាហ្វេនេះប្រហែលជាម៉ោង9ពេលហ្នឹងដំបូងពួកខ្ញុំចង់ទៅអាកាហ្វេជាប់ហ្នឹងទេស្អាតជាងនឹង10ដងប៉ុន្តែអត់បានកក់មុនអញ្ចឹងទៅគឺពេញហ្មងដោយសារហត់ហើយបានគេងតែ1ម៉ោងអញ្ចឹងអត់មានបានថតអីទេអាវគ្គនេះ9នាក់នោះនេះឡើងឡានខុសទៀត។